បាទគ្រប់ជ្រាបសួរដល់អំពូបាទមាមីងបាទទាំងអស់គ្នាបាទសាជាថ្មីបងប្អូនណាបាទសម្រាប់ថ្ងៃទី25បាទថ្ងៃទី25ខែ7ឆ្នាំ2026បងប្អូនណាបាទតាបងប្អូនណាបាទស្រាប់តម្រុយបាទនៅថ្ងៃទី25បងប្អូនយើងក៏ជិតឈានមកដល់ការបង្វិលកងបាទយកលេខសំណាងនៅថ្ងៃទី25ទៀតហើយបាទមុននឹងបង្វិលកងបងប្អូនបាទយើងក៏លេខមើលបាទថ្ងៃទី24នេះសិនបងប្អូនបាទតាបាទខ្ញុំរៀបរាប់តែទូទូទេបងប្អូនណាបាទរៀបរាប់តែទូទូទេបងប្អូនអរគុណបាទហ្នឹងហើយបងប្អូនបាទការពីថ្ងៃទី20 24ហ្នឹងបងប្អូនបាទសម្រាប់លេខតម្រុយរបស់យើងគឺយើងចូលបានច្រើនមែនទែនពុកម៉ែបងប្អូនអរគុណបាទបាទបងប្អូនគ្រាប់55ក៏ចេញគ្រាប់32ក៏ចេញគ្រាប់56ក៏ចេញបងប្អូនប៉ុន្តែស្ដាយត្រង់តែអា3លេខបងប្អូនបាទ3លេខរបស់យើងយើងអត់បានចូលបាទអា3លេខយើងអត់បានចូលពុកម៉ែបងប្អូនអរគុណបាទហើយសម្រាប់លេខអូសខ្ទង់អូសខ្ទង់5ខ្ទង់30វិញបងប្អូនក៏ដល់ហើយបងប្អូនអរគុណបាទថ្ងៃនេះបាទចូលច្រើនមែនទែនពុកម៉ែបងយើងទាំងអស់គ្នាបងប្អូនបាទចូលច្រើនបងប្អូនបាទតាហើយបងប្អូនដែលបានលេងលេខតម្រុយរបស់ខ្ញុំគឺបងប្អូនយើងដឹងហើយបងប្អូនបាទថាចូលចូលឬក៏មិនចូលយ៉ាងម៉េចពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនបាទស្ដាយតែលេខតាមឆាតទេបងប្អូនបាទបាទលេខតាមឆាតរបស់យើងនេះបាទយើងអត់បានចូលទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទស៊ីមកលេខបងប្អូនអើយបាទស៊ីមកលេខមកលេខពុកម៉ែបងប្អូនគ្នាបាទបងប្អូនបាទ admin អត់បានលើកដាក់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលទេបងប្អូនបាទដោយសារតែយើងអត់បានចូលបងប្អូនណាបាទហើយយើងចូលត្រឡប់នៅម៉ោង7ទៀតបាទលេខលេខយើងបាទហ្នឹងហើយបងប្អូនគ្នាបាទតាបាទថ្ងៃទី25បាទខែ7ឆ្នាំ2026បាទពុកម៉ែបងប្អូនគ្នាបងប្អូនបាទគឺយើងក៏ឈានមកដល់ការបាទបវលកងបាទយកលេខសំណាងទៀតហើយបងប្អូនគ្នាណាបាទបងប្អូនបានឃើញហើយក៏កុំភ្លេចបាទជួយ like ជួយ share ជួយឲ្យវីដេអូឲ្យមេដៃម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ការបវលកងបាទយកលេខសំណាងបាទនៅថ្ងៃទី25ខែ7ឆ្នាំ2026បងប្អូនយើងបាទតាបងប្អូនណាបាទតាសម្រាប់ការបវលកងបងប្អូនគ្នាបាទតាថ្ងៃទី25បងប្អូនយើងបាទតាយើងធ្វើការបវលដល់គ្នាបាទសម្រាប់ការបង្វិលកងបាទជាលើកទី1ពុកម៉ែបងប្អូនគ្នាណាបាទតើយើងចូលបានខ្ទង់អីដែរពុកម៉ែបងប្អូនគ្នាបាទយើងចាំអត់មើលបាទគឺយើងចូលបានលេខ5ពុកម៉ែបងប្អូនគ្នាបាទយើងចូលបានខ្ទង់5បាទខ្ទង់5ទៀតហើយបាទបងប្អូនបាទតិច55ទៀតទៅពុកម៉ែបងប្អូនគ្នាបាទបាទបាទតាមបងប្អូនបាទយើងចូលបានលេខបាទលេខ2បងប្អូនចូលបាន52បាទបងប្អូនបាទយើងចូលបាន52បងប្អូនបាទតាយើងបង្វិលបាទលើកទី3បាទសម្រាប់គ្រាប់ទី2របស់យើងបាទគឺយើងចូលបានលេខ2ពុកម៉ែបងប្អូនណាបាទលេខ2បងប្អូនបាទតាយើងចាំអត់មើលមកតើបាន20ប្រមាណបងប្អូនយើងបាទតាបាទលេខ2ឬលេខប្រមាណទៀតបងប្អូនយើងបាទលេខ2ឬលេខ8បងប្អូនគ្នាបាទយេបាទប្រហែលយេហ្នឹងដូចជារឿងស្ងាត់លេខ28ដែរពុកម៉ែបងប្អូនគ្នាបាទបាទសង្ស័យថ្ងៃទី25នេះមកប្រងប្រព្រាទេបាទបងប្អូនណាបាទតាបងប្អូនយើងបាទតាបាទសម្រាប់លើកអធិស្ឋានបាទសម្រាប់គ្រាប់ទី3បាទបងប្អូនណាបាទយើងចូលបានលេខ9បាទតាយើងបង្វិលបាទជាលើកទី6តែយើងចូលបាន9ប្រមាណបងប្អូនណាបាទយើងចាំមុនមើលបាទបងប្អូនយើងចូលបាន95បងប្អូនបាទយើងចូលបានគ្រាប់95ពុកម៉ែបងប្អូនបាទតាយើងបង្វិលបាទជាលើកទីបាទ7លើកទី7បាទសម្រាប់គ្រាប់ទី4បាទយើងចូលបានលេខ3បាទតាបងប្អូនយើងចាំអត់មើលដល់គ្នាបាទតើយើងចូលបាន30ប្រមាណ35អាយ៉ាបាទលេខនេះស្អាតស្អាតដល់ហើយបងប្អូនយើងបាទបងប្អូនបាទលេខនេះស្អាតស្អាតដល់ហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនបាទ admin ហ៊ាននិយាយថាស្អាតបងប្អូនលេខនឹងមើលទៅដូចចូលភ្នែកបណ្ដោយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនបាទតាលេខតូចរបស់យើងយើងវិលបានហើយបងប្អូនបាទតាយើងវិលយកលេខធំដងបាទតាបាទសម្រាប់ការបង្វិលបាទជាលើកទី1បានលេខ6បងប្អូនបាទតាយើងវិលបាទលើកទី2បាទគឺយើងចូលបានលេខ1បាទតាយើងបង្វិលបាទជាលើកទី3លេខ8មកបាទលេខ8លេខហុងស៊ុយបាទបាទអាយ៉ាអត់ដល់8ទេបាទបានតែត្រឹម7បាទបាទយើងចូលបានមកគ្រាប់ទៀតហើយបងប្អូនបាទយើងចូលបាន6 17បាទសម្រាប់លេខធំរបស់យើងបងប្អូនបាទតាយើងបង្វិលបាទលើកទី4 លេខ8បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី5បាទទី4ឬលេខទី5បងប្អូនទាំងគ្នាបាទតាបាទយើងចូលបានលេខ0តែបាទយើងបង្វិលបាទជាលើកទី6អាយ៉ាលេខ8ទៀតពុកម៉ែបងប្អូនទាំងគ្នាបងប្អូនបាទយើងចូលបាន808បាទតែបាទយើងបង្វិលបាទជាលើកទី7បាទយើងចូលបានលេខ2បងប្អូនបាទចូលបានលេខ2បងប្អូនគ្នាបាទតាយើងបង្វិលបាទជាលើកទីបាទ7ដល់លើកទី8បងប្អូនបាទជាស្រ័យបាទលេខ2រួចលេខ2ទីបាទបន្តិច2 3ដើមទៅពុកម៉ែបងប្អូនគ្នាតែបាទបង្វិលជាលើកទី9តិច2 3ដើមនេះបាទគឺយើងចូលបានលេខបាទ7បាទយើងចូលបាន2 27ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទថ្ងៃបងប្អូនណាបាទតាបាទលេខធំលេខតូចយើងមានអស់ហើយបងប្អូនបាទតាយើងឈានមកដល់ការបង្វិលយកលេខអូសវិញម្ដងបងប្អូនបាទលេខអូសយើងបាទយើងមានខ្ទង់50បាទខ្ទង់20ខ្ទង់9ខ្ទង់30តាបាទយើងបង្វិល5ដងអត់ចូលយើងយកតាមប៉ុស្តិ៍បាទពុកម៉ែបងប្អូនគ្នាបាទតាបាទស្រាប់លេខអូសបាទគ្រាប់ទី1បាទគឺយើងឃើញថាយើងចូល5ទៀតហើយបាទ5ទៀតហើយបាទហានេះក៏អត់តាណាមែនបាទបងប្អូនបាទតាបាទលើកទី2បាទបង្វិលលើកទី1បានចូលដល់បងប្អូនបងប្អូនបាទតាយើងចាំមើលលើកទី2មើលបាទលើកទី2បាទអូបាទបង្វិល2ដងគឺចូលប្រហើយពុកម៉ែបងប្អូនយើងអរគ្នាបាទបាទយើងចូលបានអូ20ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតាបងប្អូនយើងបាទលេខតូចលេខធំបាទបងប្អូនណាបាទយើងមានអស់ហើយបាទលេខតូចលេខធំលេខអូបងប្អូនណាយើងមានអស់ហើយបងប្អូនបាទសម្រាប់ថ្ងៃទី25បាទតាមបងប្អូនបាទនៅឡើយតែលេខដែលបងប្អូនយើងជ្រើសរើសយកលេខដែលត្រូវត្រូវពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទហ្នឹងហើយបងប្អូនបាទតាសម្រាប់ការបង្វិលកងមកយកលេខសំណាងបាទថ្ងៃទី25របស់យើងបាទយើងមានតែប៉ុណ្្នឹងឯងបងប្អូនគ្នាបាទជូនពរបងប្អូនទាំងគ្នាបាទបាទផ្សងសំណាងទៅឲ្យហេងហេងទាំងអស់គ្នាបងប្អូនណាបាទបងប្អូនដែលចង់បានលេខតាមឆាតអីក៏បងប្អូនអាចធ្វើការឆាតមកឲ្យមានបាទបាទអរគុណបងប្អូនណាបាទជូនពរបងប្អូនបាទហេងហេង។